ព្រឹត្តិការណ៍នយោបាយដ៏ក្តៅគគុកជាបន្តបន្ទាប់រាប់ចាប់តាំងពីបដិវត្តន៍ក្នុងពិភពអារ៉ាប់ដែលទើបតែស្ងប់ស្ងាត់បន្តិចទៅវិញរហូតដល់ព្រឹត្តិការណ៍ថ្មីៗបំផុតនៅអ៊ុយក្រែននិងនៅប្រទេសថៃដែលកំពុងតែផ្ទុះឡើងយ៉ាងពេញបន្ទុកនៅពេលនេះសុទ្ធតែបានផ្ដល់មេរៀនល្អផងនិងអាក្រក់ផងគួរឲ្យពិចារណាដោយមិនចាំបាច់ក្រឡេកទៅណាឆ្ងាយបដិវត្តន៍ប្រជាជនដែលកំពុងកើតមានយ៉ាងពេញបន្ទុកក
ដែលយន្តការជ្រើសរើសមីដឹកនាំតាមរយៈការបោះឆ្នោតត្រូវបានបំផ្លាញចោលក្រោមសម្ពាធនៃចលនាប្រជាជនតាមដងផ្លូវពិតហើយថាប្រទេសថៃធ្លាប់បានជួបប្រទះរឿងបែបនេះឡើងស៊ាំអស់ទៅហើយតាមរយៈភាពវឹកវរនិងរដ្ឋប្រហារយោធាដល់9លើកក្នុងរយៈពេល8ទសវត្សចុងក្រោយនេះប៉ុន្តែបញ្ហានេះនៅតែជាឧបសគ្គដ៏ធំធេងក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសថៃយ៉ាងណាក៏ដោយ គេមិនត្រូវមើលរំលងចំណុចវិជ្ជមានជាច្រើននៅក្នុងព្រឹត្តិការណ៍នេះទេទី1បើទោះបីជាបកកណ្ដាលអំណាចបានជាប់ឆ្នោតដោយសម្លេងភាគច្រើនក៏ពិតមែនប៉ុន្តែពួកគេមិនអាចធ្វើអ្វីសាច់តែចិត្តនោះឡើយក្រុមអ្នកមានសម្លេងភាគតិចក៏អាចងើបឡើងតវ៉ាបានដែរក្នុងករណីដែលពួកគេមិនពេញចិត្តចំពោះបញ្ហាអ្វីមួយទី2ប្រជុំមុខចំពោះស្ថានភាពដ៏តឹងតែង រដ្ឋាភិបាលថៃបានខិតខំអត់ធ្មត់យ៉ាងខ្លាំងបំផុតដើម្បីជៀសវាងការបង្ក្រាបនិងទី3កម្លាំងសមត្ថកិច្ចសុខចិត្តមិនដោយឲ្យបាតុករជួលកាន់កាប់ទីតាំងជាច្រើនរាប់ទាំងទីបញ្ជាការដ្ឋានរបស់ខ្លួនផងដោយមិនប្រើអំពើហិង្សាពីព្រោះតែពួកគេគិតថាអ្នកទាំងអស់នោះគឺជាប្រជាជនដែលជាម្ចាស់ប្រទេសដូច្នេះសមត្ថកិច្ចសុខចិត្តដកថយ ដោយទឹកឲ្យក្រុមបាតកោទទួលខុសត្រូវចំពោះមុខច្បាប់ដោយខ្លួនឯងទាំងអស់នេះបានឆ្លុះបញ្ចាំងឲ្យឃើញពីការគោរពសិទ្ធិប្រជាពលរដ្ឋពីសំណាក់មីដឹកនាំនិងអាជ្ញាធរមានសមត្ថកិច្ចបើទោះបីជាពួកគេយល់ថាសកម្មភាពរបស់ក្រុមបាតកោបំពានទៅលើគោលការណ៍បោះឆ្នោតក៏ដោយភាពទន់ភ្លន់នេះហើយដែលអាចកាត់បន្ថយបានយ៉ាងច្រើននៅអំពើហិង្សាខុសពីបណ្ដាប្រទេសអារ៉ាប់ដែលមានដឹកនាំ ប្រើវិធានការបង្ក្រាបរហូតដល់ដំណាក់ឈាមចុងក្រោយទីបំផុតអំពើហិង្សាបង្ហូរឈាមរហូតរុញច្រានប្រទេសជាតិឲ្យធ្លាក់ក្នុងសង្គ្រាមស៊ីវិលយ៉ាងធ្ងន់ធ្ងរបំផុតជាការពិតណាស់មានទស្សនៈខ្វែងគ្នាជាច្រើនជុំវិញបញ្ហាអស់ទាំងនេះអ្នកខ្លះវិគុណរដ្ឋាភិបាលថៃដែលបានបណ្ដោយឲ្យក្រុមប្រឆាំងចូតអុកឡុកតាមអំពើចិត្តរហូតដល់កាន់កាប់ទីតាំងសំខាន់ៗរបស់រដ្ឋាភិបាល អ្នករិះគន់បានលើកហេតុផលថាបញ្ហានេះនឹងក្លាយជាទម្លាប់អាក្រក់មួយដែលនឹងបំផ្លាញគោលការណ៍គ្រឹះប្រជាធិបតេយ្យនិងនីតិរដ្ឋមានន័យថាបើគង់តែធ្វើដូច្នេះដដែលគេមិនចាំបាច់រៀបចំការបោះឆ្នោតនាំទៅខាតពេលនោះឡើយផ្ទុយទៅវិញអ្នកខ្លះទៀតបានកោតសរសើរដល់រដ្ឋាភិបាលនិងសមត្ថកិច្ចប៉ូលីសថៃដែលសុខចិត្តដកថយមិនប្រើអំពើហិង្សាទៅលើប្រជាជន នាយករដ្ឋមន្ត្រីថៃលោកសេរីយិងឡាក់ស៊ីណូវ៉ាតថែមទាំងបានអះអាងថាសុខចិត្តចុះចេញពីតំណែងឬក៏សុខចិត្តរំលាយសិទ្ធិដើម្បីរៀបចំការបោះឆ្នោតសាជាថ្មីក៏បានដែរឲ្យតែប្រទេសមានសុខសន្តិភាពប៉ុន្តែការលះបង់នេះនៅតែមិនសមល្មមនឹងការចងបានរបស់ក្រុមប្រឆាំងឡើយសរុបមកវិញអ្វីដែលបានកើតឡើងអស់ទាំងនេះគឺជាជំនួយស្មារតីយ៉ាងសំខាន់ណាស់ សម្រាប់មីដឹកនាំនិងអ្នកនយោបាយខ្មែរតើជំរឿនណាមួយដែលនាំដល់ភាពផុសផង់នៃឆាកនយោបាយប្រទេសកម្ពុជានេះជាសំណួរដែលត្រូវពិចារណាផ្ទុយទៅវិញជំរឿនដែលធ្វើឲ្យប្រទេសជាតិជួបនឹងភាពវឹកវរបង្ហូរឈាមជាអ្វីដែលត្រូវជៀសវាងជាដាច់ខាតសម្រាប់ក្រុមអ្នកវិភាគជំរឿនដែលល្អបំផុតនោះគឺប្រជាធិបតេយ្យតាមបែបទន់ភ្លន់ពូលគឺ គេត្រូវតែគោរពមតិភាគច្រើនតាមរយៈការបោះឆ្នោតតែគេក៏មិនត្រូវបំភ្លេចចោលមតិភាគតិចទាំងស្រុងនោះដែរ
ការប្រកាន់តឹងរឹងដាច់ខាតតែរៀងរៀងខ្លួនដោយខ្វះភាពសង្យោគប្រហែលជាអាចពន្យល់បានពីអ្វីដែលកម្ពុជាកំពុងតែជួបប្រទះសព្វថ្ងៃ